អត់មានចុចឲ្យដើមណាកាន់មកយើងអីទេតែមិនថតវីដេអូមិនចឹងបាទដោះសន្លឹកបងតាណែតឡើយកែអត់ជោគអត់កោបានអូយកុំថាអត់អីទេស្តាក់ទៅម៉ែបោកបានតាដាក់ទៅដាហែទៅជោគហើយជោគការកោសអត់ជោគលះអាយយល់ណាការកោសនេះលះលះសោកណាសោកណាអត់ទៅការទៅទេអ៊ីចាក៏កោសិនទុកមកទុកពីការគ្រឿងរាងកាយទាំងឡាយគឺយកការកោសឲ្យអស់ទៅវិញនៅក្នុងនេះហ្នឹងខាងក៏ខ្ញុំមកពីការកោសទៅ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 ណាគាត់ទៅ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 នៅក្នុងសម្ដីពេលពេកបោកដល់រើឡើយសម្ដីឡាសម្ដីសម្ដីពេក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 អឺនេះថ្មីមន្តីអនាគតបាទអូមានតាមានតាហើយចង់ដឹងមកលើហូអឺម៉េចវល់លេចនឹងសុខ